បានមនុស្សស្រីប្រភេទអញ្ចេះធ្វើប្រពន្ធណាដូចមានកំណប់មកពីងធំនៅក្នុងផ្ទះអញ្ចឹងនេះប្រាប់ប្រុសប្រុសឲ្យហើយឲ្យដឹងណាតិចអត់ដឹងថាខ្លួនឯងនឹងអូជាបរោះដែលមានសំណាងអីទៅម៉ណេះឥឡូវចែប្រាប់និយាយពីថាមួយថ្ងៃមួយថ្ងៃសង្កេតមើលគាត់មើលដែរចេះតនេអត់ការងាររោស៊ីវិញឲ្យឡើងញ័រត្រូវលក់ដូររុះរាយរាក់ទាក់មុខញញឹមប្រព្រឹមប្រប្រៃភ្ញៀវណាឃើញក៏គេរសើរគេស្រឡាញ់គេចូលចិត្តដែរណែអាគេត្រូវទិញនឹងដើមភូមិតែដោយសារតែថាប្រពន្ធយើងចរិតល្អហ្នឹងណាគេខំជិះមកដល់ចុងភូមិទិញអីវ៉ាន់ពីយើងទៅវិញណែរៀងតែស្ងាត់តែភ្ញៀវមកបន្តិចយូរពីថាឆ្លៀតតារៀបចំអីវ៉ាយអីវ៉ាន់ចឹងទៅឥឡូវសម័យនេះគេមានផុសលក់អនឡាញទៀតនោះចាថតវីដេអូផុសលក់ឡាយលក់អីចឹងទៀតចឹងទៅឆ្លៀតណាអូផុតតែពីនឹងហើយចឹងទៅអត់តណេបានទេអង្គុយអត់សក់ទេចាការងាររៀបចំចក្រានចានឆ្នាំងអាណាងាកមើលម៉ោងឯងដល់ម៉ោងយកកូនចេញទៅរៀនដល់ម៉ោងរៀបចំម្ហូបអាហារបាយទឹកស៊ូមស៊ូប្តីឆ្ងល់ទៀតណាចំឲ្យប្រពន្ធអញដៃប្រហែលវ៉ៃបានអាការងារលវលក់ដូរងាកមកដល់ផ្ទះបាយឃើញម្ហូបឆ្អិនបាត់ណែចង់និយាយថាមិនមែនប្រពន្ធចេះជប់ទេប៉ុន្តែដោយសារតែមាយាទរបស់គាត់មាយាទមនុស្សស្រីដែលគេឆ្លៀតគេឧស្សាហ៍មនុស្សស្រីបែបហ្នឹងណាគ្មានអីក្រៅអំពីចង់ឲ្យគ្រួសារមានសុភមង្គលប្តីមានម្ហូបឆ្ងាញ់កូនមានអីញ៉ាំគ្រប់គ្រាន់ប្តីស្រឡាញ់កូននឹងក៏សប្បាយចិត្តមានសុខភាពល្អចឹងទៅអញ្ចឹងហើយបើសិនជាអាចទេយកចិត្តទុកដាក់ជាមួយគាត់បន្តិចទៅថ្នាក់ថ្នមមើលថែបើអាចទេជួយយកអាសាកិច្ចការងារណាដែលអាចធ្វើបានចឹងទៅកុំគិតតែពីដើរលេងហូបចុកបនភឿនពេកណាហ្នឹងហើយជួយគ្នាចាំពេលយើងចប់កិច្ចការងាររកស៊ីលក់ដូរការងារផ្ទះវិចប្រវិចប្រពន្ធកូននឹងដើរលេងជុំគ្នាទៅឃើញសុបាយយំអស់ចាចេះគិតគូរទៅដល់សុខភាពទៀតចេះលៃលោកឆ្លាតណាឆ្លាតត្រង់តែថាពេលពេលទៅផ្សារទិញម្ហូបម្ដងម្ដងអង្គុយគិតសិនណាណែប្តីខ្ញុំណាប្តីខ្ញុំអាយុប៉ុណ្ណេះសុខភាពគាត់លើសអានេះខ្វះអានេះអញ្ចឹងណាទៅពេទ្យឆែកថ្ងៃមុនឥឡូវហ្នឹងគឺខ្ញុំត្រូវតែរៀបចំម្ហូបបែបនេះដើម្បីត្រូវជាមួយនឹងសុខភាពគាត់កូនរបស់ខ្ញុំត្រូវរៀបចំចំណីអាហារបែបនេះដើម្បីបំពន់ជំនួយសុខភាពកូនអញ្ចឹងណែគាត់ចេះឆ្លាតលៃលោកទៀតចានឹងគេហៅថាភាពប៉ិនប្រសប់របស់ស្ត្រីការងាររួចរអស់ហើយការងារលក់ដូរអីចឹងណារៀបចំអស់ហើយក៏មើលការខុសត្រូវរៀបចំផ្ទះសម្បែងអីអញ្ចឹងទៅកន្លែងដីកន្លែងពួនអញ្ចឹងទៅតែគេមានសមត្ថភាពប៉ុណ្ណេះហើយក៏គេមានសមត្ថភាពរអ្នកដែលមកជួយជំនួសកិច្ចការងារផ្ទះដែរប៉ុន្តែជាសេចក្តីស្រឡាញ់ដែលគាត់ចង់ធ្វើដើម្បីក្រុមគ្រួសារហើយនឹងកូនអញ្ចឹងបានគាត់សុខចិត្តហត់នឿយធ្វើដោយខ្លួនឯងស្ត្រីមេផ្ទះខ្លះទៀតគាត់ក៏មានដែរមេផ្ទះបុគ្គលិកក្រុមការងារជួយកិច្ចការងាររបស់គាត់ទាំងអស់នឹងដែរតែក៏គាត់អត់នៅស្ងៀមដែរគាត់ជួយត្រួតពិនិត្យមើលពីលើអីចឹងទៅជួយទៅប្រាប់ណែនាំបុគ្គលិកក្រុមការងារណាត្រូវធ្វើអញ្ចេះធ្វើអញ្ចេះធ្វើអញ្ចេះអញ្ចឹងណាទោះបីជាថាពេលខ្លះគាត់មិនបានទៅធ្វើផ្ទាល់ក៏ដោយអាហ្នឹងក៏ជារឿងល្អរបស់គាត់មួយដែរព្រោះគាត់អត់មានបានបដែបដោយឲ្យចេះតែធ្វើប៉ាតណាប៉ាតណីទេអញ្ចឹងមានប្រពន្ធបែបនេះគួរតែចេះថែរក្សាគាត់ផងគាត់ហត់កាយហើយក៏អាចយ៉ាងហោចណាស់ជួយឲ្យគាត់នឹងណែសបាយផ្លូវចិត្តខ្លះទៅអាចលៃលោកឆ្លៀតមិនក៏ដោយឲ្យគាត់ក៏មានពេលវេលានៅក្នុងការបានសម្រាកទៅថែទាំសុខភាពថែទាំសម្រស់របស់គាត់ចឹងទៅលុយកាក់អីក៏ឲ្យគាត់ចាយវាយខ្លះទៅហ្នឹងហើយនឹងបើសិនជាប្តីអ្នកຕົកលុយណាហើយក៏វីដេអូហ្នឹងក៏ចង់ផ្ដាំផ្ញើទៅកាន់ស្រីស្រីគ្នាយើងដែរមិនថាប្តីຕົកលុយមិនថាខ្លួនឯងអ្នកຕົកលុយក៏ដោយត្រូវតែមានភាពវៃឆ្លាតនេះកុំធ្វើការងាប់ចោលពេកងាប់ទៅយកអីអត់ទៅតាមទេអឺនិយាយអាក្រក់ស្ដាប់បន្តិចទៅណែសបាយសបាយផងទៅណាទីច្រឡំមកធ្វើការធ្វើការនៅឈឺត្រុតត្រោមសម្រស់បាក់ត្រុតត្រោមអីអត់មានរឿងអញ្ចឹងណាមានពេលដេកពូនឲ្យបានគ្រប់គ្រាន់ត្រូវទៅកក់សក់កក់អីឲ្យបានញឹកញាប់ក៏មកឡើងដល់ការងារយីវាក្បាលស្អុយគ្រប់អីវីវបដោយជាឲ្យឆ្ងល់ទៅខ្ញុំល្អយ៉ាងនេះដែរមិនបានប្តីមានស្រីហើយអ្នកណាទៅដេកអោបកឡប្រហុកកឡម៉ាំនោះចាអ្នកណាទៅដេកអោបផ្សែងភ្លើងក្លិនខ្ទឹមក្លិនម្ទេសនោះចាងូតទឹកនេះឲ្យស្អាតស្អាតមកស្បែកអីហ្នឹងខ្មៅសអីខ្ញុំអត់និយាយទេសំខាន់ឲ្យវារលោងរលោងតុនតុនមក ចេះដុសសាប៊ូដុសអីឲ្យក្អូបក្អូបក្លៀកថ្មិញហ្នឹងណាដុសថ្មិញដុសអីឲ្យស្អាតស្អាតមុខអីហ្នឹងរមើលផលិតផលអីណាលាប cushion ខូអីដាក់តបឲ្យវាភ្លឺរលោងចែងចាំងអីមកណាណែកៅអៅសម្លៀកបំពាក់អីហ្នឹងតិចច្រឡំណាស្លៀកកត្រេកកត្រាក់ពេកអត់បានទេនៅផ្ទះអីថាអើទៅស្ងាត់ស្ងាត់តែឯងធ្វើកិច្ចការងារផ្ទះអាម៉េចក៏អាម៉េចទៅប៉ុន្តែណែចេញទៅក្រៅទៅអីកម្មវិធីអីហ្នឹងដាក់មកខ្យងមកខ្យងមកអានេះវាគេហៅថាមនុស្សស្រីឆ្លាតប៉ិនប្រសប់ចឹងណាថែខ្លួនឲ្យស្អាតស្អាតមកការងារយកប្រលប់អីហ្នឹងត្រូវតែចេះរៀនវិជាគុណបន្ថែមផងអូវាអញ្ចឹងឡើងអញ្ចឹងមិនថាប្តីទៅរកណាកើតបើស្រីនៅខាងក្រៅមិនបានមកចំណិតប្រពន្ធយើងនៅផ្ទះនេះផងហ្នឹងអញ្ចឹងប្តីទៅរកមិនកើតស្រីស្រីនៅក្រៅអត់ឈ្នះយើងទេឃើញទេសម្រស់យើងក៏ទទួលយកបាន សមត្ថភាពរលុយពេញបឹកការងារផ្ទះក៏ចេះណែឯតាសវលស្របច្បាប់ទៀតនោះតាន់នៅនឹងចង់និយាយចឹងណាឥឡូវខ្ញុំប្រមូលមកនេះរបស់សំខាន់សំខាន់ដែលត្រូវមានត្រូវប្រើអត់មានរឿងកិច្ចទៅណាណាប្រាប់ហើយអានេះ cushion លាបមុខណាអាហ្នឹងគេហៅម្សៅផាត់ទឹកក្រែងលោថារវត្តអាការងារផ្ទះទៅអត់ដឹងអាហ្នឹងម្សៅផាត់ទឹកហ្នឹងវាងាយស្រួលមិនបាច់យើងដាក់ស្អីច្រើនតង់ច្រើនជាន់ម្សៅទលាប់ម្សៅហុយម្សៅអីមិនបាច់ទេតា cushion នឹងមួយស្អាតយកមិនអស់នេះតបតបមកណានេះគេមានសាច់ម្សៅអញ្ចឹងដាក់នឹងកាម៉ូបនេះបន្តិចបន្តិចចឹងមកហើយក៏យកមកតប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 ពេញមុខមកគឺស្អាតខ្លាំងរបៀបប្រើចាំអត់អីទេអាពេលដែលទិញទៅគេប្រាប់ហើយរបៀបប្រើអាហ្នឹងគឺស្អាតលឿនឃើញទេវាលយដាក់តែអាហ្នឹងមួយចូលកាម៉ូបទៅក្រែមម្ដៅរួចគ្នាបដ ாய் ហើយរឿងខ្លួនធម្មតាខ្លួនឲ្យក៏អូបដែរប៉ះលោប្តីអោប្តីថើបទៅស្អុយឃ្លៀកអីវ៉ាន់វីវបដ ாய் ប្រេងសម្អាតស្បែកអានេះយកទៅដោះខ្លួនទៅអាហ្នឹងគឺជំនួសសាប៊ូដោះខ្លួនបានណាគេហៅថាប្រភេទប្រេងសម្អាតស្បែកក្លិនឈ្ងុយណាស់អានេះនោះចាហើយណែមាត់ទៅប៉ះលោប្តីរបឺតមាត់អីមកឲ្យលេងស្អុយងោងអីធ្វើមកទៅថ្នាំដោះថ្មិញដោះទៅហឹមហើយមួយទៀតអារឿងអូមីណូក៏អញ្ចឹងដែរអូមីណូត្រូវតែល្អចាអត់មានរឿងមានបញ្ហាធ្លាក់សអញ្ញាអញ៉ៃស្ងួតរើងដូចដីប្រែកាហែងណាអត់មានទេអត់មានដូចគ្រូទូរភឹកអីណានៅនឹងទេត្រូវតែមានសំណើមមានជីវជាតិល្អរដូវត្រូវតែមកទៀងទាត់ល្អមិនអញ្ចឹងសាច់ឈាមក៏ស្រស់ភ្លឺថ្លាតែគ្រីបាឡាយកពណ៌មាសក៏បានដែរបើសិនជាចង់ការពារទៅលើការកើតរោគស្ត្រីឬក៏ការពារការកើតដុំគីសដុំសាច់អីផ្សេងផ្សេងអានោះរបស់សំខាន់សំខាន់ដែលត្រូវប្រើហើយលុយវាសំខាន់ហើយតែអានឹងនេះអាសុខភាពអាសម្រស់ហ្នឹងក៏វាសំខាន់ដែរព្រោះអានឹងវាជាទំនុកចិត្តឈ្នះអស់ស្រីទាំងឡាយទាំងពួងរបស់ប្តី។